លោកមរតិបញ្ជាក់ពីមូលហេតុដែលស្រីអូនទៅបនសពប្តីមិនបានថតរូបនិងបានប្រាប់រឿងដល់គូឲ្យព្រឹកក្បាលមួយថាប្រលឹងរបស់លោកឈៀងរ័តចូលសន្តិដ្ឋមកក្លិកម្ដងនិយាយពាក្យនេះទៅកណ្ដាលដៃដោយតែប្រិមិត្តពុកម៉ែបងប្អូនបានដឹងហើយនៅរឿងរ៉ាវដែលកំពុងតែចេតទីចាប់ আরম্ভ របស់ពុកម៉ែបងប្អូនពាក់ព័ន្ធទៅនឹងករណីការធ្វើអត្តឃាតរបស់អាញ្ញាឈៀងរ័តរឿងនេះនៅតាមបន្តចែកវិញ្ញាឆ3ដោយជាមិនតន់ស្ងាត់ស្ងាត់ដល់តែ ហើយរឿងដែលប្លាយទីនោះពលគឺនៅថ្ងៃនេះតែម្ដងមានការប្រព្រឹត្តិពិធីប៉ុន7ថ្ងៃនិង100ថ្ងៃដើម្បីឧទិគកសលជូនតដល់អគ្គញាឈៀងរ័ត្នដែលបានសម្រាប់កិត្តខ្លីបញ្ចប់ជីវិតរបស់ខ្លួននៅបរិយបែងហូតបាងស្នោខាងនោះតាមព័ត៌មានពេព្រឹករបស់លោកមេរិទ្ធិដែលត្រូវជាឪពុកមីរបស់អគ្គញាឈៀងរ័ត្នលោកបានរៀបរាប់នៅរឿងរ៉ាវមួយចំនួនដែលពុកមាយបងប្អូនតែងតែឆ្ងល់និងចង់ដឹង រឿងដားទី១ចង់ដឹងថាតើមូលហេតុអ្វីបានជាខាងក្រមព្រហសាសច្ញាតខាងអកញាសឈិងរតមិនអនុញ្ញាតឲ្យអ្នកស្រីអូនចូលរួមបុណ្យគម្រប់7ថ្ងៃនិង100ថ្ងៃរបស់អកញាសឈិងរតនិងទី២ចង់ដឹងថាតើពេលដាយអ្នកស្រីអូននឹងថតរូបនៅនឹងមុខមឈូសប្តីហេតុអ្វីក៏ខាង ក្រមព្រះសាអាជ្ញាជិះរដ្ឋមិនអនុញ្ញាតដើម្បីឲ្យអស់ចងល់នៅរឿងរ៉ាវទាំងអស់នេះក្នុងនាមជាឪពុកមៀลูกមេរិទ្ធីបានបញ្ជាក់ថាអាចថាដោយសារតែខ្លាចស្រីអូនទៅពិធីបនសពហើយមានភាពខ្វែងគំនិតមើលមុខគ្នាមិនចាំជាមួយនឹងក្រមព្រះសាខាងប្រុសដោយសារតែមានរឿងចម្រងចម្រាស់នឹងគ្នាបែបនេះลูกមេរិទ្ធីបានបន្តថាចំពោះរឿងដែរស្រីអូនបានទៅអិច្ចធូកឲ្យស្វាមីហើយត្រូវក្រមព្រះសាមិនឲ្យថត់រូបដោយសារតែខ្លាចស្រីអូន មកហោះរូបនិងឡាយវីដេអូដែលធ្វើឲ្យមហាជនមានការយល់ច្រឡំថាបាននៅឆ្លងគ្នាហាក់ដូចចាំបាច់កึតខ្លីបែបនេះខាងនោះអ្វីដែលធ្វើឲ្យមហាជនស្ដាប់ហើយព្រឺក្បាលនោះលោកមេរិទ្ធិបានទម្លាយរឿងដល់គូឲ្យព្រឺក្បាលមួយដោយនៅក្នុងវិធីបន្សពរបស់អាជ្ញាឈៀងរ័តស្នើតែវិញ្ញាណរបស់លោកឈៀងរ័តបានចោទសន្ទាត់ទៅនឹងបុគ្គលិកស្រីមេអ្នកដែលបានយំនិងបានសំទោសដើមម្ដាយដែលខ្លួនបានធ្វើបែបនេះហើយក៏បានចេញវិញភ្លាមដែលធ្វើឲ្យអ្នកដែលបានឃើញទិដ្ឋភាពនេះរំជួលចិត្តជា ខាងនោះលោកមេរិទ្ធីបានរៀបរាប់បន្ថែមទៀតនៅក្នុងព័ត៌មានពេលព្រឹករបស់លោកទិត្ថាក្រោយទទួលមរណភាពប្រមាណ20ថ្ងៃអពុកមន្ទីរទាំងសងខាងទាំងខាងអកញាឈៀងរតទាំងខាងស្រីអូនបានព្យាយាមសម្រុះសម្រួលកូនចៅឲ្យត្រូវរើគ្នាវិញប៉ុន្តែស្រីអូននៅតែមិនព្រមចុងក្រោយក៏បានបដិទ្ធមេដៃខៃមិជើងធ្វើទៅតាមនីតិវិធិច្បាប់ប៉ុន្តែមិនតាន់ចេញសារក្រំពីតឡាការណីឡាយទេ